ចឹងបើគ្នាយើងចង់បាន image ដើម្បី upload គ្នាយើងគ្រាន់ join Telegram ខ្ញុំមក Telegram របស់ខ្ញុំនេះ channel របស់ខ្ញុំហ្នឹងនេះយើងចុច link នេះមកមានកន្លែង link នេះខ្ញុំមានដាក់តាក់ទងជាមួយនឹង image របស់ EVE search image ចឹងមកឃើញហើយនេះនេះយើងចូល website ហ្នឹងមកដើម្បីបន្តិចខ្ញុំសូមដាក់បិទសិន close អខ្ញុំ copy link វានឹងមកហើយ paste ចូលក្នុង Chrome មក OK ចឹងនៅក្នុងនេះវាមាន image ច្រើនមានទាំងពី ASA មានទាំងអីច្រើន Cisco FortiGate switch អីចឹងទៅច្រើននៅក្នុងហ្នឹងណាបើចង់បានគឺយើងចូលហ្នឹង download ទៅនេះដូច Cisco នេះចឹងយើងចូលហើយវាមានកន្លែង download នេះមួយយើង download យកមកប្រើមកអត់អីទេ OK ចុច download មក OK អញ្ចឹងដោយសារតែខ្ញុំ download ហើយហើយអញ្ចឹងខ្ញុំមាន image ហើយអញ្ចឹងដើម្បី upload បានយើងគ្រាន់តែវាយពាក្យថា WinSCP WinSCP នេះគឺជា software មួយដែលយើងអាចចូលទៅកែក្នុង file directory របស់យើងតាមរយៈប្រភេទជា Linux ណាបើសិនជាយើងចង់ manual យើងប្រើ WinSCP ដើម្បីចូលទៅ directory របស់ Linux OK អញ្ចឹងយើងចូលមក WinSCP មាន close មកមិនបាច់ upgrade ទេអញ្ចឹងកន្លែងនេះយើងបើសិនជាយើងមាន site ថ្មីមានន័យថា IP EVE ថ្មីយើងមិនបាច់ធ្វើអីច្រើនយើងគ្រាន់ new site មក new site វាយ hostname មានន័យថា IP របស់ EVE ហ្នឹង79 128 128ហើយ port number វាគឺ port 22 OK 22 username root តែនេះ username root password EVE login មកអត់ OK អញ្ចឹងវាចូលបានដល់កន្លែងនេះ OK អញ្ចឹងខ្ញុំប្រាប់មកដល់កន្លែងនេះមកដល់កន្លែងនេះគ្នាយើងមើលកន្លែងនេះដំបូងវាអត់ចេញឲ្យ default ដូចខ្ញុំទេអញ្ចឹងកន្លែងនេះយើងត្រូវតែឈរ drive D របស់ខ្ញុំខ្ញុំដាក់ app នៅក្នុងយើងត្រូវមើល file location ណាប្រយ័ត្ននេះវាមានកន្លែងនេះយើង file ដែលយើង download មកពី website image ហ្នឹងយើងដាក់កន្លែងណាយើងមើលក្នុងហ្នឹងណាអញ្ចឹង file ខ្ញុំដាក់ក្នុង drive D ហើយ EVE របស់ខ្ញុំណានេះ EVE អញ្ចឹង image ខ្ញុំដាក់ក្នុងហ្នឹងអញ្ចឹងយើងត្រូវចូលមកខាងនេះនេះសម្រាប់លើ resource របស់យើងនៅលើ physical របស់យើងខាងនេះជា